ផតាងថ្មីបញ្ជាក់ថាបើតសម្រេចមិនមែនជាកូនរបស់លោកតាស៊ុនស៊ីសមុទ្របង្ហាញដោយបណ្ឌិតជឿងវិបុលបងប្អូនជាទីគោរពរាប់អានបណ្ឌិតជឿងវិបុលបានបង្ហាញផតាងជឿបន្តបន្ទាប់ដែលចង់បញ្ជាក់ថាលោកបើតសម្រេចមិនមែនជាកូនរបស់លោកតាស៊ុនស៊ីសមុទ្រនោះទេគឺលោកបើតសម្រេចគឺជាកូនរបស់អ្នកស្រីវិចារាឈ្មោះមួយក្នុងលោកសង្ហានៅក្នុងនេះពេលកន្លងតើបងប្អូនប្រកាសជាបានជ្រាបហើយក្រោយពេលដែលលោកបើតសម្រេចអះអាងថា ជាកូនអបាលោកតាស៊ុនស៊ីសមុទ្រលោកឈៀងវិបុលដែលជាអ្នកស្រាវជ្រាវប្រវត្តិសាស្ត្រនិងពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវដែលកើតមានឡើងជាយូរលងណាស់មកហើយនោះលោកបានបង្ហាញផលតាងជាបន្តបន្ទាប់ដោយនៅក្នុងនោះផងដែរដូចជាករណីលោកតាស៊ុនស៊ីសមុទ្រនៅពេលដែលបាក់ធៀបឡានឲ្យអ្នកស្រីវិចរាគឺលោកតែងតែគោរពនិងហាក់បីដូចជាចាត់ទុកអ្នកស្រីវិចរាគឺជាមេធំ ឬក៏ភញកិត្តិយុដ៏ធំនឹងក៏ដូចជាចាត់តុកជាភរិយារបស់អ្នកតន្ត្រីដែលនៅក្នុងការគោរពរបស់លោកតាស៊ុនស៊ីសមុទ្រដែលត្រូវបានសាកសៃជីច្រើនបើកបង្ហាញនេះពេលក៏ឡងទៅកាន់តែធ្វើឲ្យមានភាពក្តៅគគុកនឹងក៏ដូចជាមានជំនឿនុជនខ្មែរជីច្រើនបានចែកចែកវេញញែកផ្សេងផ្សេងគ្នាដោយយល់ឃើញថាលោកបើតសម្ដេចជកនរបស់លោកស៊ុនស៊ីសមុទ្រកាន់តែច្បាស់ក្រឡែតប៉ុន្តែ ហើយដើម្បីបាយជាលោកជើងវិបុលបានវិភាកឃើញសង្ឃនៅក្នុងសកម្មភាពមួយនេះដូច្នោះសូមអរប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតផតាំងថ្មីជននិនជនជាទីគោរពរាប់អាននៅមុននេះបន្តិចខ្ញុំបានទៅទៅរកឃើញនៅផតាំងថ្មីមួយទៀតតេតតងជាមួយនឹងការចូលលុយនៅក្នុង មរណភាពទឹកដីខ្មែរនៅក្នុងភូមិចន្ទ្រានៃខេត្តស្វាយរៀងរបស់ទីហ៊ានយួនខាងត្បូងនៅអាមេរិកាំងកាលពីថ្ងៃទី19ខែមីនាឆ្នាំ1964សក្ខីកម្មនេះគឺបានមកពីអត្តបទមួយដែលចុះផ្សាយនៅក្នុងក្របខ័ណ្ឌមុខនៃសារព័ត៌មានដែលមានឈ្មោះថា The New York Times របស់សហរដ្ឋអាមេរិកកាលពីថ្ងៃទី22ខែមីនាឆ្នាំ1964 ដែលមានន័យថាមួយសព្ទដែរក្រោយនៃវិនិស្សកម្មនៅភូមិចន្ទ្រានិខេតស្វ័យរៀងខ្ញុំបាននឹងបានសង្ខេបនៅក្នុងសានៃអត្តបុតគឺលោកកូឡេសនឹងឌីកាលេសនៃជាប្រធាននាយកបដីនៃសាធារណៈរដ្ឋបរិង្គលោកបានសន្យាចម្ពោះព្រះភ័ក្តនៃសម្ដេចព្រះប្រមុខរដ្ឋគឺនរោត្តមសីហនុនឹងថានឹងធ្វើអន្តរាគមន៍ ប្រកបដោយប្រសិទ្ធភាពទៅលើប្រទេសអង់គ្លេសនិងสหរដ្ឋអាមេរិក3ស្វែងស្វែងរករូបមុនមួយទានាឲ្យបានដាច់ខាតនៅបញ្ហាព្រំដែននិងអធិការកិច្ចរបស់កម្ពុជាខ្លឹមសារនិងអតបតនៃសារពរមាននោះពំបាន nij លំអិតតកតងជាមួយនឹងវិនិស្សកម្មនៅក្នុងភូមិចន្ទ្រានៅខេត្តស្វាយរៀងទេតួបីជាយ៉ាងនេះក្តី ជំនឿនៃជនខ្មែរបានយល់បានថាគឺទស្សនវិជ្ជានៃការយកចិត្តទុកដាក់របស់លោក Charles de Galli ដែលជាប្រធាននាយកបដិសាធរណារដ្ឋបារាំងគឺបញ្ហាព្រំដែនអតិក្រិតនៅកម្ពុជាដែលបានដຳចេញអំពីវិនិស្សកម្មនៅភូមិចន្ទ្រានៅខេត្តស្វាយរៀងកាលពីថ្ងៃទី19ខែមីនាឆ្នាំ1964នោះមានន័យថាការលុកលុយនៅក្នុងមរណភាពទឹកដីខ្មែរ នៅក្នុងភូមិចន្ទ្រានិខេតស្វ័យរៀងរបស់ទីហ៊ានយុនខាងត្បូងនៅអាមេរិកកាំងកាលពីថ្ងៃទី19ខែមីនាឆ្នាំ1964បានក្លាយទៅជាកម្មវត្ថុមួយដ៏ក្តៅគគុកដែលពិភពលោកទាំងមូលបានយកចិត្តទុកដាក់ក្រៃលែងហើយនេះថ្ងៃបើដាក់ការផ្សាយជាសាធារណៈផុតកាលពីថ្ងៃច័ន្ទទី13ខែតុលាឆ្នាំ2023ដោយហើយក្តី តែខ្ញុំបានស្រាវជ្រាវចិត្តដាក់បញ្ចូលក្នុងអត្តបត្រសាព័រមៀនដ៏ញូញយកធំរបស់សហរដ្ឋអាមេរិក D នឹងជាឧបសម្ពន្ធឬកផ្ោះតាងទី4នៃអត្តបត្រវិភាកតតបតនឹងសេចក្តីរាយការណ៍ចំនួន6ទំព័ររបស់ឯអាដាមសៀងណាំនិងលោកធីមភ្យលិននិងក្មួយវិរៈវរានីដែលបានគប់ខិតគ្នានឹងក៏ដូចជារួមដៃគ្នាសុសេរ ដោយអកតេបំផននឹងគួរឲកត់សម្គាល់ថាសេចក្តីនៃការចំនួន6ទំព័ររបស់ឯអាដាមសៀងណាំនិងលោកធីមភ្យលិនក្មួយវរៈវរានីពុំត្រឹមតែភូតភរកហជនានុជនខ្មែរជើង17លៀនអ្នកនិងកាល័យប្រវត្តិសាស្ត្រប៉ើតបំពេញទៅលើវិញ្ញាណអខន្ធកាសិកោស្លូតត្រង់ខ្មែរនៅភូមិចន្ទ្រានៃខេត្តស្វាយរៀងទាំង17អ្នកប៉ុណ្ណោះទេថែមទាំង ប្រមាទនៃដួងវិញ្ញាណកាននៃព្រះបរមរត្តណកោដសំដេចនរោត្តមសីហនុថែមទៀតផងដោយឡែកពីថ្ងៃកន្លងផុតទៅបងបងឬក៏ប្អូនប្អូនគួយៗនិស្សិតសរសានុស្សិសច្រើនណាស់បានផ្ញើសារមកតាម Messenger និង Telegram ដោយផ្ទាល់ខ្លួននិងសូមឲ្យខ្ញុំនឹងផ្ដល់ឯកសារយោងតកតងជាមួយនឹងវិនិស្សកម្មនៅភូមិចន្ទ្រានិខ et ស្វាយរៀង កាលពីថ្ងៃទី19ខែមីនាឆ្នាំ1964ខ្ញុំនឹងក៏សូមកោតសរសើរចំពោះបងប្អូនគួយៗនិស្សិតនៃសាសនានុសិស្សដែលមានបំណងចង់សិក្សាស្រ ãi ជ្រាវលម្អិតបន្ថែមនៅប្រវត្តិសាស្ត្រពុតមួយនេះដោយពុំមានពេលវេលាធ្វើការឆ្លើយតបផ្ទាល់ទៅម្ដងម្នាក់ម្ដងម្នាក់ខ្ញុំក៏សូមបង្ហាញជូននៅដំណរភ្ជាប់ដែលហៅថាលីងខាងក្រោមនេះ នឹងភ្ជាប់ជាមួយនឹងជននិនជនខ្មែរនឹងចោលអានឬក៏ទាញយកឬក៏ដោនឡូតនៃឯកសារទាំងនេះនៅដោយការគោរពនិងសូមអរគុណនៅក្នុងនោះផងដែរដូចក្នុងព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង